មានរឿងអ្វីបានជាមេសាលីខឹងខ្លាំងយ៉ាងនេះអតីតតារាចម្រៀងប្រចាំផលិតកម្ម Sunday គឺលោកមេសាលីដែលទទួលបាននូវភាពល្បីល្បាញខ្លាំងកាលពីប៉ុន្មានឆ្នាំមុនប៉ុន្តែមួយរយៈពេលច្រើនឆ្នាំចុងក្រោយនេះក៏ស្ងាត់ចាមិនសូវជាមានវត្តមានលោកនៅក្នុងវិស័យសិល្បៈនោះទេអតីតតារាចម្រៀងចារុកនេះបានបដិសេធព័ត៌មានដែលបានផ្សព្វផ្សាយថាលោកមានប្រពន្ធដោយមិនរៀបការនិងលួចលាក់រស់នៅសហរដ្ឋអាមេរិកដោយខុសច្បាប់បន្ទាប់ពីលោកចេញទៅសម្ដែងនៅទឹកដីមហាអំណាចមួយនេះការបដិសេធពីម្ចាស់បតអង្គរៈបេះដូងរុកនេះបានធ្វើឡើងបន្ទាប់ពីមានសារព័ត៌មានអនឡាញនៅក្នុងស្រុកមួយបានចុះផ្សាយពីជីវិតរបស់លោកមេសាលីដែលបានចេញទៅរស់នៅអាមេរិកនិងមានភរិយានៅទីនោះដោយមិនរៀបការការចុះផ្សាយនោះបានធ្វើឲ្យលោកមាសលីខឹងនិងបានឆ្លើយតបភ្លាមៗឲ្យមហាជនបានដឹងពាក់ព័ន្ធនឹងបញ្ហានេះលោកបានបដិសេធចោលទាំងស្រុងនៃការធ្វើអត្ថាធិប្បាយពិសេសព័ត៌មានអនឡាញដែលបានចុះផ្សាយនោះតាមរយៈ Facebook របស់ខ្លួនចាស់លោកមាសលីបានលើកឡើងថាកុំដើម្បីតែលុយសរសេរបង្ខូចកិត្តិយសគេអីមុននឹងផុសគួរតែស៊ើបរកព័ត៌មានពិតសិនទៅលោកសរសេររឿងមិនពិតបែបនេះមិនយូរបញ្ឆាប់ website របស់អ្នកនិងអស់អ្នកគាំទ្រខ្ញុំភ្ជាប់ពាក្យក្នុងស្រុកខ្មែរហើយការនៅអាមេរិកហើយមកនៅដោយស្របច្បាប់មិនបានខុសច្បាប់ទេលោកហើយប្រពន្ធខ្ញុំគាត់ក៏មិនមែនមេម៉ាយដូចលោកនិយាយដែរមេសាលីបន្តថា3ចំណុចដែលលោកនិយាយថារស់នៅជាមួយគ្នាមិនបានការខ្ញុំគេចនៅដោយខុសច្បាប់និងថាគាត់ជាស្រីមេម៉ាយគឺវាប៉ះពាល់កិត្តិយសគេណាស់កុំដើម្បីប្រយោជន៍តខ្លួនមកបំផ្លាញអ្នកដទៃបែបនេះមហាជនចាប់អារម្មណ៍ក្រោយពីបានឃើញតារាចម្រៀងលោកមេសាលីបង្ហាញរូបភាពអែមល្ហែមជាមួយនឹងនារីរូបស្រស់ម្នាក់ដែលជាអ្នករស់នៅសហរដ្ឋអាមេរិកទោះបីជាមិនធ្លាប់លេចឮព័ត៌មានតារាចម្រៀងរូបនេះរៀបការក៏ពិតមែនតែគេចាប់អារម្មណ៍ឃើញនារីរូបស្រស់នោះហៅមេសាលីថាជាប្តីផងដែរជាស្ដែងពេលកន្លងមកគេធ្លាប់ឃើញអ្នកទាំងពីរថតរូបរៀបការតែពិធីរៀបការផ្លូវណាមួយនោះគឺមិនទាន់ត្រូវបានគេដឹងច្បាស់នោះឡើយទើបតែពេលនេះលោកបានបញ្ជាក់លោកពិតជាបានរៀបការរួចហើយនៅលើទឹកដីអាមេរិកយ៉ាងណាលោកមាសលីបានបង្ហាញពីជីវិតរស់នៅតាមរបៀបសាមញ្ញៗជាមួយនឹងគ្រួសារយ៉ាងមានសេចក្តីសុខនៅលើទឹកដីអាមេរិកតាមរយៈការបង្ហោះរូបភាពតាមបណ្ដាញសង្គម Facebook ជាបន្តបន្ទាប់តារាចម្រៀងលោកមាសលីបានចាក់ចេញពីប្រទេសកម្ពុជាទៅរស់នៅសហរដ្ឋអាមេរិកបានរយៈពេល1ឆ្នាំហើយក្រោយពេលដែលលោកបានចេញទៅសម្ដែងនៅទីនោះហើយលោកមិនទាន់វិលមកស្រុកខ្មែរវិញនៅឡើយទេខណៈដែលមានជំងឺ Covid កំពុងរាតត្បាតខ្លាំងជាសកលជាការកត់សម្គាល់កន្លងមកលោកមេសាលីធ្លាប់បានលើកឡើងថាលោកបានស្គាល់និងសាងស្នេហ៍ជាមួយនឹងនារីចាដែលជាអនិកជនខ្មែរនៅអាមេរិកប្រមាណជា2ឆ្នាំមកហើយលោកថានារីដែលលោកស្គាល់នោះមានវ័យប្រមាណជាង20ឆ្នាំប៉ុណ្ណោះហើយលោកបានស្គាល់នាងនៅពេលដែលលោកបានចេញទៅច្រៀងនៅអាមេរិកនាពេលកន្លងមកនារីម្នាក់នោះក៏ធ្លាប់មកលេងស្រុកខ្មែរជួបរូបលោកផងដែរប្រិមិត្តដែលធ្លាប់គាំទ្រទឹកដមសំឡេងរបស់លោកមាសលីរំពឹងថាតារាចម្រៀងរូបនេះនឹងអាចកសាងសុភមង្គលយ៉ាងគាប់ប្រសើរនៅលើទឹកដីអាមេរិកហើយតារារូបនេះនឹងអាចវិលត្រឡប់មកស្រុកកំណើតវិញក្នុងពេលណាមួយនៅតែបន្តនៅបទចម្រៀងចាចេញថ្មីបន្ថែមទៀត